បាទថ្ងៃនេះដែរខ្ញុំសូមលើកយកសុភាសិតមួយមកធ្វើការពន្យល់បកស្រាយគឺសម្ដីជាឯកលេខជាតោដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរងចាំតាមដាននៃការពន្យល់របស់ខ្ញុំបាទដូចតទៅបាទតកតជាមួយនឹងសុភាសិតសម្ដីជាឯកលេខជាតោបុព្វបុរសខ្មែរយើងចង់វិតម្លាយថាពាក្យសម្ដីឬការនិយាយស្ដីពិតជាសំខាន់ខ្លាំងណាស់សម្រាប់មនុស្សម្នាក់ម្នាក់គេដឹងហើយថានៅក្នុងសង្គមការប្រើប្រាស់ពាក្យសម្ដីគឺជាអាវុធមួយដ៏មុតស្រួចហើយក៏ជាឧបករណ៍មួយសម្រាប់ផ្ទេរចំណេះដឹងនិងបទពិសោធន៍ផងដែរបើយើងក្រឡេកទៅមើលសម័យបុរេប្រវត្តិកាលដែលមនុស្សមិនទាន់មានការកត់ត្រាគេតែងតែប្រើភាសានេះឯងដូចជាការផ្ទេរបទពិសោធន៍ចំណេះដឹងនិងរាល់អ្វីៗដែលពួកគេបានជួបហើយតែងតែនិយាយប្រាប់តគ្នាពីចំនួនមួយទៅចំនួនមួយត្រង់នេះហើយទើបគេហៅថាសម្ដីជាឯកចំណែកលេខជាតូបានន័យថាតកតងជាមួយនឹងការសរសេរការសរសេរឬការកត់ត្រានេះក៏វាសំខាន់ដែរប៉ុន្តែវាស្ថិតក្នុងកម្រិតទី2នេះរួមទៅសម្ដីហើយនឹងលេខឬក៏អក្សរនេះវាសំខាន់ដូចគ្នាក៏ប៉ុន្តែសម្ដីឬការនិយាយនេះវានាំមុខគេហើយវាសំខាន់ជាងគេព្រោះទៅទីណាក៏ដោយក៏ត្រូវការប្រើប្រាស់នៅភាសានេះដែរបាទតកតងជាមួយនឹងសុភាសិតនេះប្រសិនជាបងប្អូនសិស្សានុសិស្សទាំងឡាយមានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចូលមក comment ឬក៏សរសេរនៅក្នុងកន្លែង comment ខាងក្រោមហើយខ្ញុំនឹងព្យាយាមបកស្រាយនិងបញ្ចូលបន្ថែមទៀតទាក់ទងនឹងសុភាសិតនេះបាទចុងចប់នេះបាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អហើយទទួលបានជោគជ័យក្នុងការសិក្សារបស់គ្នា